ខេបាទជម្រាបសួរអ្នកទាំងអស់គ្នានឹងឲ្យជួបគ្នាជាមួយនឹងខ្ញុំបាទ Daro Gaming នៅថ្ងៃនេះផងដែរគឺខ្ញុំបាទ Daro Gaming មកលក់ Hero ចែកជូនអ្នកទាំងអស់គ្នាទៀតហើយនឹងឲ្យអូខេអញ្ចឹងអ្នកទាំងអស់គ្នាប្រកបជាចាំបងយូរហើយនឹងឯងដូចជាចាំខ្ញុំក្នុងការលក់ Hero នោះគឺយូរមែនតើដូចជាមាន All Pro NC ខ្លះគាត់ឲ្យបងនឹងជួយលក់ Hero ឲ្យច្រើនមែនតើអញ្ចឹងថ្ងៃនេះគឺបងមកធ្វើការតាមចំណងពោហើយអញ្ចឹង Hero នេះផងដែរគឺដាក់លក់ក្នុងតម្លៃ$22ទេគ្នាយើងគឺណៃមែនតើ$22អ្នកនរគ្នាគឺ training របស់គាត់គឺមាន training បុកបាន4ដងទេអ្នកនរគ្នាប៉ុន្តែ training នេះគឺ training សេរីចាស់អញ្ចឹងអ្នកនរចង់ដឹងថា training សេរីចាស់អីគេអញ្ចឹងនេះគឺ training របស់គាត់ប្រហែលជា season 6 season 7អីហ្នឹងនេះគឺបុក training 4ជាប់គ្នាហ្មងនេះយើងហើយបន្តមកទៀតក៏គាត់អាចបានសើលេងទេ Hero នេះក៏ទុកចោលអញ្ចឹងណាហើយអូខេអញ្ចឹងឲ្យថាពេលវេលាយូរអ្នកនរអាចទស្សនាមើលទៅអ្នកនរបាទឈុតគាត់មានគួរសមប៉ុន្តែតម្លៃវិញក៏ទូគួរសមអ្នកនរបាទឈុតមានចាញ់គឺលុយទេហើយទិញនៅក្នុងការទិញពីខាង Page Daro Gaming ឬជា Facebook របស់បងគឺបងនឹងបញ្ចុះតម្លៃអស់ចំចុះតម្លៃ sorry បងនឹងធានាសុវត្ថិភាព 100% ហ្មងបាទនេះឈុតនេះគឺអត់ដែលមានងាយអ្នកណាមានទេអ្នកនរយើងនេះគឺលុយមែនតើអូខេអញ្ចឹងអ្នកនរអាចមើលទៀតប៉ុន្តែឈុតរបស់គាត់ដូចខ្ញុំនិយាយអញ្ចឹងគឺមានតែ 4-5 training ទេអ្នកនរ training ដូចជា training អានេះនេះបាទ training នេះគឺគាត់មានគឺមានទាំងប្រុសទាំងស្រីតែហ្មងអូខេអញ្ចឹងយើងមកឲ្យខាត់ពេលយូរយើងចុចលឿនៗអ្នកនរចឹងមើលមើលអត់ទាន់គេអាចចប់ stop មើលមួយមួយសិនគេយើងអូខេគឺអារខោនអោអ្នកអីក៏មានទាំងអស់មានរេមស្ទ័រយោក៏មានដែរនេះកាលបងចេះលេងដំបងបងចង់បានអាខោអោរេមស្ទ័រយោនឹងមែនតើនេះយើងទៅពេលបានមកម៉ែលោរបស់គេដូចត្រូវព្រាបអើយសាមមែនមកចឹងយើងអាចទស្សនាបានអ្នកគ្នានេះគឺបើសិនជាមានគឺមានមួយឈុតមួយឈុតមកវិញដូចជាបាទចឹងកៅអោបកគឺមានស្ទ័រដែរទេចឹងអ្នកគ្នាអាចមើលទាំងអស់ថាវាមានស្អីខ្លះបាទកៅអោពីរពីរក៏បងចូលចិត្តដែរហើយក្នុងការទិញ Hero នឹងផងដែរគឺអ្នកនរអាចចែកតោមកកាន់ Page ក៏បានឬក៏ចែកតោមកលេខទូរស័ព្ទរបស់ខ្ញុំបាន07422000មកដែរគ្នាយើងអូខេអញ្ចឹងបើសិនពេញចិត្តនៅវីដេអូនឹងក៏ពេញជួយចុច Subscriber ឬជា Comment ខាងក្រោមវីដេអូម្នាក់មួយផងដើម្បីឲ្យជាមានកម្លាំងចិត្តដល់បងសម្រាប់ការធ្វើការលក់ Hero គ្នាយើងទៀតហ្នឹងហើយអញ្ចឹងអាសាក់របស់គាត់មានដែរគ្នាយើងអូខេអញ្ចឹងអាចទស្សនាមើលបានបងចុចនឹងក៏មកវាយូរពេកគ្នាយើងយូរពេកគ្នាយើងឈិលមើលអញ្ចឹងណាអូខេអានេះមានមួយឈុតដែរមិនណៃមែនទេចាហ្នឹងដូចជាតាមការ invite ផងដែរអញ្ចឹងបងអត់បានចូលលេងទេអញ្ចឹងខោយើងមិនបាច់មើលទេគ្នាយើងឲ្យមើលធម្មតាទៅបើជើងគាត់មានហើយយើងបាទឈុតប្រោតមានទេបងគ្នាមានតែឈុតស្រី3ហើយជាមួយតែគាត់មានកាត់អីខ្លះបាទនេះគឺចិត្តតែ season ចាស់ហើយយើងអាពួកដូនេះចិត្ត season ចាស់ហើយវាហួរហើយអញ្ចឹងយើងទៅមើលជាមួយនឹង hero ស្រីបន្ទាប់ពីយើងមើល hero ប្រុសហើយបាទសូមបញ្ជាក់មួយទៀតបាទ hero ហ្នឹងគឺអត់មានជាមួយនឹង alloc ទេគ្នាយើងឲ្យ set តបាត់តែមិនតែមកសាយគាត់អត់មានជាមួយនឹង Hero Lock ទេគ្នាយើងអើយបើតែយើងអាចដាក់ជាមួយនឹងលុយ$5ទៅយើងចូលបាន Hero Lock ហើយបាទ Hero ហើយតោះស្រីគាត់មានមកឆៅគាត់មានហើយបាទអញ្ចឹង Hero នេះគឺបើនិយាយពី training គឺមានមួយឈុតតែម្ដងយើងសាក់ training សេរីចាស់ផងដែរហើយតម្លៃ$22ហ្នឹងគឺគួរសមឯងគ្នាយើងបាទអ្នកអាចយកទៅលេងហើយអ្នកគ្រាន់តែបុកថែម 4-5 រៀលទៀតគឺទិញ Hero Lock មួយមកហើយដូចជាចាំមើលបងទៅមើលកន្លែងបុកមក $3បាន1200 diamond តើគាត់បុកហើយនៅបើសិនជានៅគឺពិតជាល្អមែនទែនហើយសម្រាប់អ្នកដែលចង់ទិញអាចឲ្យបងដាក់លុយឲ្យបានយើងគឺបងអត់យកថ្លៃសេវាទេដោយសារតែបងឯងជួយទិញ account វាខាង YouTube របស់បង Daro Gaming ហ្នឹងគឺបងគិត free ឲ្យសម្រាប់ការបុកលុយប៉ុន្តែបើគ្នាយើងចង់បុកលុយទិញ training ផ្សេងៗបាទសម្រាប់អត់បានទិញ Hero ពីខាងខ្ញុំបាទទេគឺខ្ញុំគិតសេវាតែ $2ទេគ្នាយើងលក់ Hero ក៏$2ដែរនៅក្នុងមួយ Hero អញ្ចឹងបើអ្នកទាំងអស់គ្នាចង់លក់ Hero ចង់អីអាចទំនាក់ទំនងមក Page របស់ខ្ញុំបាទផ្ទាល់ផងដែរដូចជាយប់ឡើងខ្ញុំមានការ live នៅក្នុង Page Daro Gaming អ្នកនេះក៏ព្រិចចូលទស្សនាផងតែបើចូលហើយក៏ព្រិច like Page follow Page ផងដើម្បីទទួលបាន Hero ថ្មីថ្មីដែលខ្ញុំបាទដាក់លក់ជារៀងរាល់ថ្ងៃផងដែរអូខេចឹងបន្ទាប់ពីខានផុសជាមួយនឹងការលក់ Hero U មែនតើយើងអើយភាសាតែទូរស័ព្ទបងវាខូចចឹងណាអូខេចឹងឈុតស្រីយើងអាចមើលមួយមួយស្អីយើងនៅសល់អីយើងនៅសល់អាយធីមច្រើនទៀតដែលយើងត្រូវទស្សនាបាទចឹងយើងឈុតស្រីក៏មាន3ឈុតអ្នកទាំងអស់គ្នាណៃមែនទេអូខេចឹងក្បាច់រោមរបស់គាត់មានអាក្បាច់រោមអង្គុយលើឡាននេះទេគ្នាយើងណៃមែនទេប៉ុន្តែវាអត់មានអាក្បាច់រោមសើចទេអូខេចឹងយើងទៅមើលជាមួយនឹង skin បាច់រមអ្នកនរអូខេបាច់រមរបស់គាត់ដូចជាមានប្រហែល8ទៅបាច់រមរបស់គាត់មាន10ជាងអ្នកនរ12អញ្ចឹង skin land Lamborghini ពណ៌នេះមួយគ្រាន់តែ skin land នឹងមួយអស់5-10រៀលហើយគ្នាយើងអើយនេះ Lamborghini នេះណា
គេកតារបស់គាត់គឺមាន 3-4 training អ្នកខ្ញុំគឺលុយមែនទែនបាទសម្រាប់ Hero នេះគឺតម្លៃធូរថ្លៃមែនទែនហ្នឹងយើងអញ្ចឹងអឺអ្នកនេះអាចនេះអាចជុំនេះលោអាក្បប់នេះលុយយើងអូខេទៅសាកសពរបស់គាត់គឺមានសាកសពសេរីសេរីចាស់ប៉ុន្តែស្ដាយដែរអ្នកខ្ញុំអត់មាន Hero អត់លុកណាអូខេអញ្ចឹងម្ចាស់គាត់ឲ្យខ្ញុំលុយអស់រសាយគាត់ឈប់លេងហើយអូខេអញ្ចឹង skill ប្រយោជន៍តិចឆាប់យើងក៏អត់វាអត់ទៅមានប្រយោជន៍ដែរចឹងអស់ហើយយើងទៅមើលជាមួយនឹង skin កំភ្លើងយកតែម្ដងតែមាន skin អីខ្លះអូខេចឹង M4A1 របស់គាត់គឺអត់មាន skin ទេជាមួយនឹង AK ក៏មាន4ដើមអ្នកនរគ្នាបាទជាពិសេសនោះគឺ AK បេះដូងអ្នកនរគ្នាបាទជំនួយ damage មួយគឺជាជំនួយ crop 2បាទ AK ផ្សេងៗទៀតជំនួយ damage ជំនួយ skin អីចឹងបាទសាទៀតបាទជំនួយ M14 ក៏មាន2ដើមអ្នកនរគ្នា skill ក៏អត់មានទេ set មែនតើបាទជំនួយនឹង crosser ក៏មាន3ដើមអ្នកខ្ញុំ crosserអូខេជាមួយនឹង SKM មានម្ដងជាមួយនឹង MP39 មានម្ដងហ្វាម៉ាស់មាន3ដើមផងដែរប្រាកដអត់មានទេ HM8 មានម្ដងជាមួយនឹង AN94 អ្នកខ្ញុំណៃមែនទេ AN94 នេះគឺបាញ់ឈឺមែនទេគឺជំនួយបាញ់ត្រង់ទីគឺជាដាក់ក្របអស់ដំរែងមួយផងដែរនេះយើងអូខេអញ្ចឹង MG ប្រភេទ MG គាត់មាន UMP នេះ skin 3អ្នកខ្ញុំបានណៃមែនទេជាមួយនឹង MP5 មានម្ដង VAS មាន3ដើម MP4 បាទនិយាយពីរឿង MP4 វិញគឺគាត់អត់មាន MP4 អាចជួយ damage មួយជួយ damage 2រហូតដល់3ដើមអ្នកខ្ញុំបាទ MP4 នេះគឺលុយមែនទេយើងបាទ MP4 នេះគឺខ្ញុំជួយចិត្តបាញ់ដែរតែខ្ញុំជួយចិត្តបាញ់អាពលលឿងជាងអញ្ចឹងណាអូខេហើយជាមួយនឹង M14 ក៏មាន M14 ជួយក្រប2 Spark ក៏មាន3ដើមអ្នកទាំងអស់គ្នា M1387 អត់មានទេជាមួយនឹង AFUM មានម្ដាំ K98 មានរហូតដល់4ដើមគ្នាយើងណៃមែនទេបាទ K98 នេះគឺជួយឆ្លងមែនទេអូខេចឹង skin ក៏ play យើងក៏និយាយបាទកបិតក៏មានកបិតមួយផងដែរគ្នាយើងដូចជាតកកតកជាមួយតកសិនបាទតកមាន3ហើយមានតកនេះគឺបុក5 10រៀលបានគ្នាយើងតកនេះណាអូខេចានេះក្លេសនាទេអូខេអញ្ចឹងយើងទៅមើលជាមួយនឹងសัตว์អ្នកគ្នាបាទបើនិយាយពីរឿងសัตว์របស់គាត់បាទសัตว์ចាស់ចាស់មានអស់ហើយគ្នាយើងហើយ skin របស់គាត់ក៏មានច្រើនដែរហើយសัตว์នេះជាមួយតកសัตว์នេះខ្វាត់កជ្រោងបាទសัตว์ឆ្កែសេរីចាស់នេះក៏មានដែរគ្នាយើងអត់មានថ្ងៃណាសើមានទេណាសัตว์ឆ្កែសេរីចាស់ហ្នឹងណាអូខេខ្លាឃុំ skin ថ្មីគាត់មានដែរបាទណៃមែនទេប្រាដាអូខេអញ្ចឹងវីដេអូលោក Hero តម្លៃ22ដុល្លារហ្នឹងគឺមានតែប៉ុណ្្នឹងទេគឺយើងអញ្ចឹងអរគុណមែនទែនសម្រាប់ការតាមដានវិទ្យុទស្សនាវីដេអូផងនឹងពីដើមរដូវចប់អូខេអញ្ចឹងបងទៅមើលជាមួយនឹងកន្លែង Top Up 3ដុល្លារបានអូខេអ្នកទាំងអស់គ្នាណៃមែនទេអញ្ចឹងកន្លែង Top Up 3ដុល្លារបាន 1200 Diamond គឺគាត់អត់ទៅបានបុកទៀតអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាត្រូវការបុកលុយជាមួយនឹង Game Free Fire ដូចជាបុកយកកន្លែងហ្នឹងអ្នកទាំងអាចគ្រាន់តែផ្ញើលុយមកឲ្យបងអឺចំនួនអាកន្លែងនេះគឺបុកអស់4ដុល្លារគឺយើងមិនសារវិកាត់ទៅកាត់អីចិត្តអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាមិនភ្លេចចូលបុកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាទិញ Hero ហ្នឹងគឺណៃមែនទេបើសារតែគាត់អត់ទាន់ចំណាយជាមួយ1200 Diamond ដើម្បីបានទេអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេគ្នាយើងអរគុណមែនទែនសម្រាប់ការចូលទស្សនាអញ្ចឹងជួបគ្នាមួយខ្ញុំ Adaro Gaming នៅវីដេអូក្រោយផងដែរ